បាទសូមគោរពនិងជម្រាបសួរតរពងម៉ែបងប្អូននៅតែងតែនិយមតាមដានបបរមីននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរសមាជិកលើកយកនៅអត្ថបទព្រមានថ្មីមិត្តហើយសម្រាប់ជាជូនពងម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាបាទមិនជឿកុំប្រមាទស្វាមីរបស់សូវីសាជួបរឿងចម្លែកបាទក្របពតបាទក្នុងបាទសំទោស ក្រុងពេលីថ្ងៃមង្គលការរបស់លោកពេលយកមកដាំស្រាប់តែដាំពោតបាទដោះបាទចេះបាទសំដងដោះចាញ់សក់ក្រងនិងកន្ទុយស្លឹក9បាទតែមុននឹងឈានចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមបាទសូមពុកម៉ែបងប្អូនបាទកុំភ្លេចចុច បាទតារាសម្ដែងលោកថូមីដែលបានសាងគ្រួសារជាមួយតារាចម្រៀងអ្នកនាងសុវិសាមានក្តីសុខបើហើយនាពេលបច្ចុប្បន្ននេះអ្នកនាងផ្ទាល់កំពុងតែពពោះកូនស្រីម្នាក់នៅក្នុងផ្ទៃដែលចិត្តដល់ចិត្តដល់បាទនឹងគ្រប់ខែហើយអ្វីដែលកាន់តែចម្លែកនោះនៅក្នុងវីដេអូរបស់លោកថូមីបានប្រាប់ឲ្យដឹងថាក្របពូដែលដោះចេញមកមានសក់ក្រងនេះគឺជាក្របពូដែលលោក ពូអ្នកនាងសុវិសាបានយកមកដាំស្រាប់តែមួយសប្តាហ៍នេះក៏បានដោះចេញសក់ក្រងមកបែបនេះតែម្ដងលោកថូមីដំបងគាត់ក៏មិនជឿដែរទើបគាត់ដាច់ចិត្តជិះរថយន្តទៅមើលដោយផ្ទាល់ពេលទៅដល់ក៏បានឃើញហើយក៏បានប្រាប់ពីដំណើររឿងថាក្របពុជមួយក្របនេះពូគាត់យកមកដាំនេះគឺជាក្របពុជពតដែលយកមកនៅក្នុងថ្ងៃមង្គលការរបស់លោកគឺជាក្របពុជពតបាទ ក្រុងពេលីហើយសញ្ញាដែលដោះចេញមកមានចំនួន9សញ្ញាបើលោកបានមិនថែមថាបើមិនជឿកុំប្រមាថវត្ថុស័ក្តិសិទ្ធនៅក្នុងប្រទេសខ្មែរគឺមានច្រើនណាស់ហើយនេះគឺជារឿងមួយដែលលោកបានឃើញនឹងជឿផ្ទាល់តែម្ដងលោកមានតែសូមឲ្យក្រុមគ្រួសារនិងកូនប្រពន្ធរបស់លោកសុខសប្បាយ នៅក្នុងកណនីបាទលោកបន្តទៀតថាសូមជួយសែវីដេអូនេះផងបងប្អូនដើម្បីចែករំលែករឿងដ៏អស្ចារ្យនេះព្រោះតាំងពីកើតមកខ្ញុំមិនដាលជួបរឿងចម្លែកបែបនេះទេបងប្អូនជួយសែបានបនកានបាទមានដល់បងប្អូនបាទមិនជឿកុំប្រមាថបាទមានដើមពោតមួយដើមដោះចេញមកសក់ក្រងនឹងកន្ទុយស្លឹក9នៅខេត្តស្វាយរៀងភូមិបាទបន្ទាយឃុំបាទកណ្ដៀលរាយបាទស្រុកស្វាយទៀប បានចឹងសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្ណឹងមកខ្ញុំបាទសូមអរគុណសូមគោរពលា